ចាសស្វាគមន៍ប្រិយមិត្តទស្សនិកជនចូលមកកាន់ YouTube Channel VJ សុធានៅក្នុងថ្ងៃនេះសូមនាំអារម្មណ៍ប្រិយមិត្តទស្សនិកជនមកតាមដានព័ត៌មានថ្មីចំនួន2ដែលព័ត៌មានទី1តាក់ទងទៅនឹងទ្រាំមិនបានសុខពិសីចេញមុខពន្លះយ៉ាងចាស់ដៃទៅលើបុគ្គលដែលមានចរិតមិនល្អមួយចំនួនតារាចម្រៀងស្រីលំដាប់ជួរមុខក្នុងផលិតកម្ម Sunday កញ្ញាសុខពិសីថ្មីៗនេះបានបង្ហាញអារម្មណ៍មិនសប្បាយចិត្តនឹងបានជះកំហឹងយ៉ាងចាស់ដៃដោយមានចេតនាសម្ដៅលើបុគ្គលមួយចំនួនដែលតែងតែមានចរិតអាត្មានិយមដើម្បីតាមផ្ចាញ់ផ្ចាលសេចក្តីសុខរបស់អ្នកដទៃដើម្បីសេចក្តីសុខរបស់ខ្លួនឯងជាមួយគ្នានឹងការបញ្ចេញសារដ៏ក្តៅគគុកពីសំណាក់តារាចម្រៀងសំឡេងស្រទន់អង្រួនបេះដូងយុវវ័យនិងមហាជនកញ្ញាសុខពិសីនៅពេលនេះបានធ្វើឲ្យអ្នកគាំទ្រមួយចំនួនមានការភ្ញាក់ផ្អើលនិងចាប់អារម្មណ៍យ៉ាងខ្លាំងខណៈដែលកន្លងមកគេពុំធ្លាប់ឃើញតារាចម្រៀងស្រីរូបនេះបង្ហាញអារម្មណ៍ខឹងខ្លាំងដោយពេលនេះឡើយផ្អែកតាមសារដែលបង្ហោះចេញពីដួងចិត្តខឹងសម្បាទៅកាន់បុគ្គលដែលមានចរិតអាត្មានិយមរបស់តារាចម្រៀងសុខពិសីបានសរសេររៀបរាប់យ៉ាងខ្លីតែបង្កប់អត្តន័យចាក់ដល់ក្រអៅបេះដូងថាធ្វើជាមនុស្សសូមគុំអាត្មានិយមព្រោះភាពអាត្មានិយមរបស់អ្នកនឹងបំផ្លាញអ្នកក្នុងថ្ងៃណាមួយរហូតមកដល់ពេលនេះគេនៅពុំទាន់ដឹងនៅឡើយទេថាសាររបស់តារាចម្រៀងកញ្ញាសុខពិសីខាងលើមានចេតនាចង់សម្ដៅទៅលើបុគ្គលរូបណាឡើយនៅព្រឹកនេះសារព័ត៌មានមិនអាចធ្វើការតាក់ទងដើម្បីសួរនាំបន្ថែមឲ្យដឹងកាន់តែច្បាស់អំពីរឿងនេះឡើយខណៈដែលទស្សនិកជនជាច្រើនបានជជែកសួរចង់ដឹងច្បាស់អំពីបញ្ហានេះគូបញ្ជាឲ្យដឹងផងដែរថាកញ្ញាសុខពិសីគឺជាតារាចម្រៀងស្រីមួយរូបដែលទទួលបានការគាំទ្រនិងមានប្រជាប្រិយភាពខ្លាំងនៅលើទីផ្សារបទចម្រៀងនាពេលបច្ចុប្បន្នស្របពេលដែលឱកាសកើបលុយក៏មានច្រើនក្នុងវិស័យចម្រៀងមួយនេះចាប្រិយមិត្តទស្សនិកជនមិនដឹងថាតារាចម្រៀងសុខពិសីយ៉ាខឹងសម្បានឹងអ្នកណាឡើយចាបានបង្ហោះសារតាក់ទងទៅនឹងចាមនុស្សដែលមានចរិតអាត្មានិយមផងដែរសម្រាប់ព័ត៌មាននេះក៏សូមបញ្ចប់ឥឡូវមកតាមដានព័ត៌មានទី2មិនធម្មតាសុគន្ធរយុផ្អាកការងារសិល្បៈងាកធ្វើជំនួញដោយចំណាយទុនជាង200,000 ដុល្លារតារាចម្រៀងវ័យក្មេងរុកសង្ហាលោកសុគន្ធរយុបានប្រកាសថាលោកនឹងផ្អាកការងារច្រៀងមួយរយៈពេលសិនដើម្បីងាកមកមើលការខុសត្រូវការរកស៊ីជាក់ស្ដែងកាលពីព្រឹកថ្ងៃ15មិថុនានេះលោកបានបើកសម្ពោធក្លឹបកំសាន្តមួយនៅម្ដុំក្ដាន2ដោយមានវត្តមានសិល្បករសិល្បករនីរាប់រយនាក់ចូលរួមអបអរសាទរស្របពេលដែលលោកសុគន្ធរាយុប្រកាសបើកក្លឹបកំសាន្តដែលមានឈ្មោះថា QK Club លោកបានបន្ថែមទាំងប្រកាសឲ្យដឹងថាលោកបានផ្អាកការងារសិល្បៈជាង1ខែមកហើយដើម្បីមើលការខុសត្រូវលើមុខជំនួញថ្មីនេះដើម្បីឲ្យកាន់តែរឹងមាំបើទោះបីជាប្រកាសផ្អាកពីការងារសិល្បៈក៏ពិតមែនតែលោកសុគន្ធរាយុមិនបានបាត់មុខពីសិល្បៈទាំងស្រុងឡើយបទចម្រៀងដែលលោកបានថតនាពេលកន្លងមកក៏ត្រៀមចេញជាបន្តបន្ទាប់ដើម្បីបំរើអារម្មណ៍ទស្សនិកជនលោកសុគន្ធរាយុបានបញ្ជាក់ប្រាប់ថា
តាមការពិតក្លឹបកំសាន្តដែលលោកបានបើកដំណើរការនេះមិនមែនជារបស់លោកតែម្នាក់នោះទេដោយលោកបានចូលហ៊ុនគ្នាជាមួយនឹងលោករិតអូមេកាដោយក្នុងម្នាក់ម្នាក់ចំណាយទឹកប្រាក់ជាង100,000 ដុល្លារនេះគឺជាមុខចំនួនដែលទទួលបានភាពជោគជ័យដោយសារតែលោកមានគម្រោងនិងមានផែនការច្បាស់លាស់ក្នុងការគ្រប់គ្រងនៅក្នុងថ្ងៃសម្ពោធក្លឹបកំសាន្តថ្មីនោះផងដែរលោកសុគន្ធរយុបានអញ្ជើញភ្ញៀវព្រមទាំងសិល្បករសិល្បការិនីឲ្យចូលរួមអបអរសាទរដោយម្នាក់ម្នាក់លន់មាត់សរសើរថាលោកសុគន្ធរយុពិតជាខ្លាំងនិងមិនធម្មតាលោកមិនត្រឹមតែមានផ្ទះវិឡាដ៏ធំស្កឹមស្កៃប៉ុណ្ណោះទេលោកថែមទាំងទើបតែប្ដូររថយន្តដែលមានតម្លៃរាប់ម៉ឺនដុល្លារនេះមួយរយៈចុងក្រោយនេះលោកបានចូលហ៊ុនគ្នាបើក្លឹបដែលមានតម្លៃជាង200,000 ដុល្លារជាបន្តទៀតជាមួយនឹងលោករិតអូមេហ្កាគួរបញ្ជាក់ផងដែរថាដោយសារតែមុខជំនួញថ្មីនេះលោកសុគន្ធរយុបានសម្រេចចិត្តផ្អាកការងារសិល្បៈដើម្បីមើលការខុសត្រូវលើមុខជំនួញនេះដោយផ្ទាល់ដៃតែម្ដងហើយលោកនឹងវិលត្រឡប់ចូលសិល្បៈវិញនៅចុងឆ្នាំ2019ក្រោយការងាររកស៊ីរឹងមាំចាប្រិយមិត្តទស្សនិកជននេះជាការប្រកាសប្រាប់របស់លោកសុគន្ធរយុគាត់នឹងផ្អាកការងារសិល្បៈមួយរយៈដើម្បីមើលការខុសត្រូវមុខជំនួញដែលគាត់ទើបនឹងបើក្លឹបជាមួយនឹងលោករិតអូមេកាថ្មីថ្មីនេះផងដែរសម្រាប់ព័ត៌មានទាំងពីរក៏សូមបញ្ចប់អរគុណប្រិយមិត្តទស្សនិកជនដែលបានតាមដានកុំភ្លេចជួយចុច Subscribe និងជួយរុករណ្ដឹងផងណាសូមអរគុណនិងសូមគោរពលា